សួស្តីបងប្អូនបាទតើបងប្អូនណាខ្លះស្គាល់ឡានេះបាទគឺក្រហមឆ្អិនឆ្អៅស្អាតមែនតើហើយខ្ញុំជឿថាបងប្អូនខ្លះក៏ស្គាល់បាទប៉ុន្តែក៏រនឹកឈ្មោះអត់ទាន់ឃើញបាទក៏រនឹកឈ្មោះអត់ទាន់ត្រូវបាទដូចខ្ញុំអញ្ចឹងទំរំតែខ្ញុំចាំឈ្មោះឡាននេះបាទគឺប្រើពេលរៀងយូរគួរសមមួយគ្រឿងនេះគឺមានឈ្មោះថា Peugeot 3008បាទដែលជារថយន្តរបស់ប្រទេសបារាំងបើយើងនិយាយពីឈ្មោះរបស់ Peugeot ក៏ដូចជា logo របស់ Peugeot គឺមានអាយុកាលដល់ហើយនឹងគឺជាង200ឆ្នាំហើយបាទដែលឲ្យឈ្មោះ Peugeot នេះគឺជាឈ្មោះរបស់គ្រួសារមួយនៅប្រទេសបារាំងតើតង់ពីតម្លៃរបស់ប្រភេទ Peugeot 3008នៅលើទីផ្សារនេះសម្រាប់ឆ្នាំ2022គឺវាមានតម្លៃរហូតដល់ទៅ 60,000 ដុល្លារជាងបាទប៉ុន្តែពណ៌ក្រហមនេះគឺមានឆ្នាំ2019បាទដែលតម្លៃវាជាក់ស្ដែងនៅលើទីផ្សារប្រហែលជា 40,000 ដុល្លារជាងទៅ 50,000 ដុល្លារជាងPeugeot 3008គឺជាប្រភេទរថយន្តដែលស៊ីសាំងតិចមែនទែនវាស៊ីប្រហែលជា7ទៅ8លីត្រសម្រាប់ការបើកបរ100គីឡូម៉ែត្រនៅខាងក្នុងក្រុងឬក៏5ទៅ6លីត្រសម្រាប់ការបើកបរនៅខាងក្រៅក្រុងឬក៏ផ្លូវលាតដោយសារតែវាមានម៉ាស៊ីនទូចបាទអញ្ចឹងសម្រាប់ការបង់ពន្ធភ្លឹកក៏ធូរដែរគឺមួយឆ្នាំ 200,000Peugeot 3008គឺជាប្រភេទរថយន្តដែលដំណើរការដោយពងមុខបាទដែលភាសាបច្ចេកទេសគេហៅថា front wheel drive ឬក៏ FWD ដែលវាភ្ជាប់មកជាមួយនឹងម៉ាស៊ីន4ឬក៏ស៊ីឡាំង4ចំនួន 1.6 លីត្រផ្ដល់កម្លាំងសេះបានរហូតដល់165 horsepower ដោយសារតែវាមានជំនួយដោយប្រើ turboPeugeot 3008គឺជាប្រភេទរថយន្តដែលមានរូបរាងស្អាតមែនទែនបាទស្អាតហើយទាក់ទាញទៀតបាទទាំងខាងក្នុងទាំងខាងក្រៅគឺមើលទៅមិនងាយច្រឡំជាមួយនឹងរថយន្តផ្សេងទេហើយខ្ញុំពិតជាស្ដាយមែនទែនបងប្អូនបាទគឺខ្ញុំពិតជាស្ដាយដែលខ្ញុំអត់បាន review ពេញលេងបាទគឺខ្ញុំចង់រៀបរាប់ពី option របស់វាមួយមួយទាំងជើងក្រោមទាំងម៉ាស៊ីនទាំងផ្នែកខាងក្នុងទាំងផ្នែកខាងក្រៅប៉ុន្តែដោយសារតែខ្ញុំអត់មានពេលវេលាគ្រប់គ្រាន់បាទហើយពិសេសគឺខ្ញុំអត់មាន team ដើម្បីជួយខ្ញុំទេបាទខ្ញុំចង់ធ្វើ video ឲ្យពេញលេងខ្ញុំចង់ review ជាលក្ខណៈស្តង់ដាចែកជូនបងប្អូនបាទប៉ុន្តែពិតជាពិបាកខ្លាំងមែនទែនសម្រាប់ Peugeot 3008គឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនទៅកាន់ឪពុកម្ដាយបងប្អូនបាទហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យបានច្រើនផលិតវីដេអូមានប្រយោជន៍ឲ្យបានច្រើនពិសេសចែករំលែកនៅចំណេះដឹងតាក់ទងជាមួយនឹងផ្នែករថយន្តឲ្យបានច្រើនប៉ុន្តែបើសិនជាមានចំណុចខ្វះខាតឬលុបសូមបងប្អូនអធិស្ឋានឲ្យអរគុណច្រើនមែនទែនបងប្អូនអរគុណសម្រាប់ការគាំទ្រសម្រាប់ការស្រឡាញ់សម្រាប់ការចូលចិត្តកន្លងមកបាយបាយ